Bonjour à tous, bienvenue sur notre chaîne Apprendre avec moi. ស្វាគមន៍អ្នកទាំងអស់គ្នាសាជាថ្មីមកកាន់ channel រៀនជាមួយខ្ញុំហើយថ្ងៃនេះយើងនៅលើដំបូលផ្ទះដោយសារនៅមុខផ្ទះនៅក្រោយផ្ទះនៅក្នុងផ្ទះសិតតែចម្រៀងអញ្ចឹងយើងឡើងមកលើដំបូលទៅវាអត់មានលឺអ្វីទាំងអស់ប៉ុន្តែវាមានខ្យល់តិចណាស់ហើយសង្ឃឹមថាมันជាបញ្ហាដល់ការស្ដាប់របស់អ្នកទាំងអស់គ្នាទេហើយថ្ងៃនេះយើងនឹងចូលដល់មេរៀនថ្មីទៀតហើយយើងនឹងផ្ដោតសំខាន់ទៅលើការរៀនពាក្យវិញម្ដងដោយសារការរៀនវេយ្យាករណ៍ក៏ដូចជាសន្ទនាក៏យើងរៀនបានច្រើនដែរជាងថ្ងៃនេះយើងផ្ដោតសំខាន់ទៅលើការរៀនពាក្យហើយនឹងមានកម្មវិធីមួយទៀតដែលខ្ញុំទើបតែនឹងបង្កើតឡើងនោះគឺការអានរឿងព្រេងឲ្យអ្នកទាំងអស់គ្នាស្ដាប់ហើយបកប្រែជាភាសាខ្មែរណាហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តនៅកម្មវិធីថ្មីមួយនេះអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមរៀនពាក្យទាំងអស់គ្នាណាអងនេះបាទតើអ្នកទាំងគ្នាបានឃើញរូបភ្នំហ្នឹងយើងអានថា La montagne ណាអានម្ដងទៀតណា La montagne មានន័យថាភ្នំហើយអ្នកគ្នានៅម្ដុំភ្នំហ្នឹងវាមានកូនកោះមួយយើងអានថា L'île មានន័យថាកោះណាហើយអ្នកគ្នាឃើញនៅក្នុងរូបភាពហ្នឹងឃើញកូនភ្នំជាលក្ខណៈជួរភ្នំតូចៗដែលគេធ្វើ resort ឯនៅពីលើហ្នឹងយើងអានថា La colline ហ្នឹងមានន័យថាកូនភ្នំឬក៏ជួរភ្នំតូចៗបន្ទាប់មកអ្នកនរឃើញរូបមួយទៀតហ្នឹងគឺរូបទន្លេណាទន្លេបារាំងអានថា La rivière ដងទៀតណា La rivière ដងទៀតណា La rivière ហើយឃើញរូបសមុទ្រគឺអានថា La mer សមុទ្រហើយរូបនេះគឺតំណាងឲ្យទ្វីបណាមិនមែនទេសភាពពីលើអាកាសទេគឺទ្វីបគឺយើងអានថា L'océan ម្ដងទៀតណា L'océan មានន័យថាទ្វីបបើ L'océan Asie យើងដាក់ថា L'océan Asie នៅកន្ទុយមកណាបើ L'océan Afrique ដាក់ថា L'océan Afrique បើ L'océan Amérique ដាក់ L'océan Amérique មកណាថែមតែទ្វីបឈ្មោះទ្វីបខាងចុងមកទៅជាទ្វីបអាមេរិកទ្វីបអាហ្វ្រិកទ្វីបអាស៊ីហើយបន្តមកទៀតឃើញរូបកង់ហើយរូបដើមឈើហ្នឹងគឺចង់បញ្ជាក់អំពីផែនដីរបស់យើងណាអញ្ចឹងដែនដីហ្នឹងគេអានថា La terre ម្ដងទៀតណា La terre ផែនដីអានថា La terre នេះគឺជារូបមេឃអញ្ចឹងអ្នកគ្នាអានថា La ciel បើយើងពិបាកអានដំបូងយើងរៀនអានអញ្ចឹងណាអ្នកគ្នាណាអានថា La ហើយយើងឃើញ CE នេះយើងអាន C មកហើយ EL នេះយើងអានថា L មកយើងពិបាកអានដំបូងយើងអានថា La ciel ដល់ពេលយើងរត់មាត់យើងអាន La ciel អញ្ចឹងណាហើយបន្ទាប់មកគឺ Le nuage ហ្នឹងគឺពពកអញ្ចឹងតែមានមេឃមានពពកហើយ Le nuage អ្នកនេះអាចបំបីវាអានក៏បានដែរណាដូចខាងលើមិញ La ciel អញ្ចឹងN U វាទៅជា nu ណាហើយ AGE ហ្នឹង A យើង A អាយុរបស់យើងណាប៉ុន្តែពេលយើងបូកចុះគ្នាទៅវាចេញទៅជាពពកវិញយើងអាចអាន nuage ចឹងមកណារៀនអានវាមួយចឹងកុំបខំវាចឹង Le nuage ពពកបន្ទាប់មកគឺ l'étoile ហ្នឹងគឺផ្កាយយើងណាមិនសំដៅលើផ្កាយអីប៉ុន្តែនេះផ្កាយទូទៅណាមិនផ្កាយកូនមន់ផ្កាយកពើទេអត់តន់សំដៅលើផ្កាយឈ្មោះផ្កាយទេគាត់ថាប្រភេទផ្កាយគេហៅថា l'étoile ហើយបន្ទាប់មកគឺ la lune នេះគឺព្រះច័ន្ទគាត់តែមើលរូបគាត់អ្នកនរដឹងដែរមិនចាំខ្ញុំបកស្រាយទេ La lune យើងអានថា La lune មានន័យថាព្រះច័ន្ទគឺគូជាមួយនឹងព្រះអាទិត្យណាព្រះអាទិត្យគឺ Le soleil ព្រះអាទិត្យ Le sable មានន័យថាខ្សាច់ឈ្នាខ្សាច់ឯណាឈ្នាខ្សាច់ Le sable យើងអាចរៀនចំណាំវាសាបនេះសាបភាសាខ្មែរយើងសាបផ្ទុយនឹងប្រៃណាយើងអាចចំណាំវាទៅនេះឲ្យទៅលើ
ហើយតែនឹកឃើញប្រៃផ្ទុយសាបហ្នឹងគឺសាបហ្នឹងទៅជាភាសាបារាំងគឺខ្សាច់បន្តមកគឺ la plage ហ្នឹងឆ្នេរសមុទ្រមាត់សមុទ្រអីចឹងណា la plage ឆ្នេរសមុទ្រមាត់សមុទ្របន្តមកគឺ la côte ហ្នឹងគឺរូងភ្នំណាចឹងអានថា la côte តមកគឺ le bateau ទូកស្រួលចំណាំទេ le bateau ហើយមានពាក្យថ្មីមួយទៀតហ្នឹងគឺ le navire ហ្នឹងគឺកប៉ាល់ធំៗដែលយើងចំណាំហៅ navire ណាកប៉ាល់ធំៗក៏យើងហៅ le navire ដែរហើយនេះគឺជាដើមឈើយើងអានថា arbre ដើមឈើណា la fleur ហ្នឹងគឺផ្កាណាมันសំដៅទៅលើផ្កាអីទេគឺជាប្រភេទផ្កាយើងអានថា la fleur ហើយមួយទៀតគឺ le lac ហ្នឹងបឹងណាបឹងដូចនៅស្រុកខ្មែរយើងបឹងធំជាងគេហ្នឹងបឹងយ៉ាឡោមហ្នឹងយើងដាក់ le lac យ៉ាឡោមណាយើងអានថា le lac នេះបឹងហើយមួយទៀតនោះគឺ la rousseau ហ្នឹងគឺព្រែកតូចៗណាយើងអាចហៅបន្លាយឬក៏ព្រែកតូចៗនៅតាមមុខផ្ទះយើងណាអានឹងទៅតាមជនបទសបោអញ្ចឹង la ruisseau ហើយយើងអានមួយណា la ruisseau ប៉ុន្តែយើងអានលឿន la ruisseau ចុងក្រោយគេគឺពាក្យថា la forêt មានន័យថាព្រៃណាព្រៃ la forêt អញ្ចឹងនេះជាពាក្យដែលថ្មីសម្រាប់អ្នកនរគ្នាហើយសង្ឃឹមថានឹងស្ដាប់តន់ព្រោះម្ដងនេះខ្ញុំអានមួយទេអត់លឿនដូចមុនទេអរគុណយ៉ាងណាហើយអ្នកនរគ្នាបន្តពីបានអានពាក្យថ្មីក៏ដូចជាស្ដាប់ពាក្យថ្មីក៏ដូចជាបានឃើញការបកប្រែនៅលើអេក្រង់កុំព្យូទ័រឬក៏ទូរស័ព្ទដៃរបស់អ្នកនរគ្នាហើយសង្ឃឹមថាមេរៀននេះនឹងជ្រៀតចូលទៅដល់ការសិក្សារបស់អ្នកក៏ដូចជាបន្ថែមនៅចំណេះដឹងថ្មីសម្រាប់អ្នកនរគ្នាហើយពេលវេលាយើងមានកំណត់ Merci, au revoir, à demain